វិញព្រៃហើយធ្លីកង់អឺអរៀងក្នុងព្រៃនេះប្រុសរមុខពីយន់នេះមូលកិលតយ៉ាំបានដើមហើយមកមកចាំជួបវាចាំបែកលេណានេះប្រុសផ្លូវជន់ពេលណាចាទឹកណានេះនឹងមិញមុតមុតកាយភ្លឹបអឺចប់ពីយន់យើងអាវត្តនេះកន្លងសំជួបស្អីកំបានដាក់ស្អីមិនដាក់គុលព្រិចច្រើនបងកំឡុងមិនអស់ហើយនឹងអីទៀតនេះលោកគ្រូទៅតាមផ្លូវយុននេះវិញលោកមែនទេលោកគ្រូដល់នេះវិញលោកគ្រូចាក់ត្រង់ទេបើផ្លូវយុននេះណាផ្លូវយុនបានផ្លូវយុននេះចាំតាមកណ្ដាលផ្លូវយុនបែកកង់តែទីនេះបានទៅមកឥឡូវមកប៉ុន្មានយូរទៅមកអបងនេះមកដំបូលម៉ង7មូលមូលគូព្រិចមកអីណាអូយប៉ាសាគូព្រិចនេះអូនោះមើលចាប់ហើយចាប់ខ្ញុំមកដឹងបោះថាចាញ់ចាប់ខ្ញុំទៅថាចាញ់មើលវែកជាងមុនរត់ណារមើលសិនចាប់ទៀតណែអូ3 4កន្លែងនៅសិលគល់ព្រិចនេះនេះក្បឹកតាមព្រិចមានអីនេះនេះលប៉ាហ្នឹងមានទំនប់វាត្រប់ពីក្នុងមួយជាន់ទៀតអីអូតាទំនប់ប្រជុំទៀតទំនប់ជាប់ស្បែកស្បែកជើងមុំមុំតែប៉ុណ្ណេះតោះណៃខ្លាចខ្ពស់ប៉ុណ្ណេះនៅចាក់បានទីស្រុំទំនប់ទៀតខ្លាចខ្ពស់អាចរោមវាវិញនេះនឹងយកលឹបដាក់ដែកម្ដងអូតើកុំទៅលេងទៅវាថានេះគឺបត់ឡានយកដោយតែគេឡានយកអឺទិញទៅបត់ឡានយកទៅនេះដឹងអាមូលឡានឡានយកនេះទៅគេក៏ធ្លាក្រោយធ្លាមុខវិញហ្នឹងមុខកង់នៅក្រាស់ក្រាស់មុខខៃហ្នឹងអូខៃខ្លាំងយ៉ាងនោះគេទៅរត់តាមគេអើរត់ដូចយ៉ាងនេះខៃទៅវិញវិញហើយតើវិញចប់